នៅថ្ងៃនេះមានបងប្រុសម្នាក់ដែលប្រើប្រាស់ម៉ូតូម៉ាក TVS គាត់ជិះសំដៅមកជាងហួងទាំងអផងទាំងភ័យផងឲ្យបញ្ហាម៉ូតូរបស់គាត់មូមិនឡើងហ្គាមូទៅវាខ្លីជាងធម្មតាគាត់មូទាំងខំចិត្តផងមូយ៉ាងម៉េចក៏វាមិនឡើងដែរដោយការសង្ស័យរបស់គាត់ គឺសំដៅទៅលើការអស់ស្បែកអូប្រសិនអស់ស្បែកអូវានឹងអស់តម្លៃថ្លៃដូចនេះហើយគាត់បើកទាំងមានការភិតភ័យនិងបែកញើសថ្ងាសផងដែរគាត់ក៏បានជិះសំដៅមករកជាងហួងពេលនោះខ្ញុំក៏បានធ្វើតេស្តម៉ូតូរបស់គាត់ដោយបញ្ឆេះម៉ូតូឡើង និងចាប់អង្គយ៉ាធ្វើតេស្តមើលថាតើវាអស់ស្បែកអូដូចគាត់និយាយទេ តែតាមការពិតទៅគឺហ្គារបស់គាត់នៅពេលនោះមូយ៉ាងខ្លីបំផុតបទពិសោធន៍របស់ខ្ញុំធ្លាប់ធ្វើខ្ញុំដឹងថាវាឡោករុនខ្សែហ្គាហើយមូលបានខ្លីបំផុត នៅពេលនោះខ្ញុំក៏ស្ទុះទាញសោរបស់គាត់បើកគូម៉ូតូរបស់គាត់ដើម្បីសំដៅទៅមើលកន្លែងដាក់ខ្សែហ្គាពេលដែលគាត់ឃើញបែបនេះហើយអារម្មណ៍របស់គាត់ក៏សប្បាយចិត្តឡើងហើយគាត់ក៏សួរខ្ញុំថាតើជាងហួងមានរបៀបឆ្នៃយ៉ាងណា ដើម្បីអាចកាត់បន្ថយការចំណាយដោយមិនការមានការដូរបេនខ្ញុំក៏បានប្រាប់គាត់ថាឲ្យតែមកដល់ជាងហួងជាងហួងអាចឆ្នៃបានគ្រប់កលៈទេសៈនិងគ្រប់ពេលវេលាជូនអតិថិជនទាំងអស់ដូចនេះពេលនេះជាងហួងសូមអរគុណអតិថិជន ដែលមកធ្វើកន្លែងជាងហួងសូមជួយ like ជួយ share ជួយ comment ផង។